នៅក្នុងលោកយើងនេះធម្មពលដ៏ខ្លាំងក្លារបស់មនុស្សមិនមែនសម្រាប់យកទៅប្រើតែនៅក្នុងមហិច្ឆតានយោបាយពង្រីកទឹកដីឬសម្រាប់បោកប្រាស់បង្ខំឲ្យគេឯងបាក់បបខ្លបខ្លាចឬក៏ដើម្បីឲ្យគេលើកតម្កើងខ្លួនជាព្រះអាទិទេពប៉ុណ្ណោះទេធម្មពលនៃសភាវគតិក៏ដូចជាធម្មពលនៃបញ្ញាដែរក៏ជាធនធានមួយដ៏ថ្លៃថ្លាសម្រាប់ប្រែក្លាយមនុស្សជាតិទាំងមូលឲ្យជ្រើសរើសយកភាពថ្លៃថ្នូររបស់គេដែរពូគឺការកសាងអរិយធម៌មួយដែលអាចរំដោះមនុស្សជាតិឲ្យចេញផុតពីការកាប់សម្លាប់ការដណ្ដើមរៀបសក្ការៈគ្នាគ្មានទីបញ្ចប់មនុស្សគ្រប់រូបតែងតែធ្លាប់បានឆ្លងកាត់ការឈឺចាប់សឹងតែគ្រប់គ្នាប៉ុន្តែបទពិសោធន៍ទាំងនោះមិនមែនសុទ្ធតែនាំទៅរកការសងសឹកការស្អប់ខ្ពើមគ្នាឯងទាំងអស់នោះទេតែវាក៏ជាប្រភពពុទ្ធិមួយដ៏ធំសម្រាប់ឲ្យមនុស្សបង្កើតស្នាដៃធំធំដែលអាចរំដោះមនុស្សជាតិឲ្យចេញផុតពីទុក្ខសោកប្រចាំថ្ងៃរបស់គេដែរគឺនៅក្នុងន័យនេះហើយដែលរ៉ូម៉ារ៉ូឡង់បាននិពន្ធប្រយោគលោកដ៏វែងមួយមានចំណងជើងថា Jean Christophe គឺជាប្រភេទប្រយោគលោកម្យ៉ាងដែលគេហៅថា Roman Fleuve ហើយដែលពិពណ៌នាជាហោហែអំពីការវិវត្តរបស់មនុស្សជាច្រើនតំណច្រើនជំនាន់ជាច្រើនសម័យកាលនៅតាមដងទន្លេរ៉ាលីអេតូអងដែលមានឈ្មោះថា Jean Christophe នេះគឺមានលក្ខណៈដូចអ្នកនិពន្ធបទភ្លេងដល់3ម្នាក់ឈ្មោះ Beethoven អញ្ចឹងដែរ Beethoven ដែលជាអ្នកនិពន្ធបទភ្លេងអាល្លឺម៉ង់ម្នាក់ចន្លោះសតវត្សទី18និង19ហើយដែលជាអ្នកនិយមរបៀបនិពន្ធបទភ្លេងរបស់ Mozart Beethoven រស់នៅក្នុងភាពវេទនាខ្វះសពខ្វះគ្រប់ហើយខិតខំនិពន្ធបទភ្លេងឆ្លុះបញ្ចាំងឲ្យឃើញអំពីរូមានីយភាពរបស់មនុស្សប៉ុន្តែក្រោយមកលោកបានក្លាយទៅជាមនុស្សថ្លង់ប៉ុន្តែទោះជាយ៉ាងនេះក៏ដោយក៏ Beethoven នៅតែរកមធ្យោបាយនិពន្ធបទភ្លេងបានបន្តទៅទៀតនៅឆ្នាំ1903 Roman Roland បាននិយាយរៀបរាប់អំពីជីវិតរបស់ Beethoven យ៉ាងពិស្ដារនៅក្នុងបទនិពន្ធមួយដែលមានចំណងជើងថា La Vie de Beethoven រីឯនៅក្នុងរឿង Jean Christophe នេះដែលចាប់ដើមនិពន្ធពីឆ្នាំ1904រហូតដល់ឆ្នាំ1912មានទាំងអស់10ចំណែកគឺ L'aube ពេលថ្ងៃរះ Le matin ពេលព្រឹក L'adolescent ក្មេងកំទុង La révolte ការបះបោរក្នុងព្រះចិត្ត La foire sur la place Bonne foire នៅទីវាលក្នុងភូមិ Antoinette dans la maisonនៅក្នុងផ្ទះ Les amis មិត្តភក្តិស្រីស្រី Le buisson ardent ព្រៃកំពូតដ៏ក្តៅរលាក La nouvelle journée ពេលថ្ងៃសារជាថ្មីទៀតផ្នែកនីមួយនីមួយនិយាយអំពីដំណាក់កាលផ្សេងផ្សេងនៃជីវិតរបស់ Jean Christophe ដូចជាកុមារភាពភាពក្មេងជំទង់ពេលក្រេបរសជាតិនៃសេចក្តីស្នេហានិងពេលចង់មិត្តភាពជាដើម
នៅក្នុងផ្នែកទី1គឺ robe ឬពេលថ្ងៃរះអ្នកនិពន្ធបានពិពណ៌នាយ៉ាងទំនងអស្ចារ្យអំពីទំនាក់ទំនងដ៏មនោរម្យរវាងសត្វតនិកងនិងអវយវ័យដែលនៅជុំវិញដូចជាទំនាក់ទំនងរវាងទន្លេនិងស្នូលជួងព្រះវិហារជាដើមគឺទំនាក់ទំនងដែលមានសភាពដូចបទដូតន្ត្រីមួយដ៏ពិរោះអញ្ចឹងដែរនៅពេលដើរលេងក្នុងព្រៃដែលពោពេញទៅដោយស្នូផ្សេងៗប្រកបទៅដោយភាពមនោរម្យ Jean-Christophe ដែលមានការឈឺចាប់អំពីអយុត្តិធម៌នៅក្នុងសង្គមជាប់ជានិច្ចនៅក្នុងចិត្តរបស់គេបានរកឃើញនូវការរំភើបម្យ៉ាងដែលធ្វើឲ្យគេសប្បាយក្នុងចិត្តជាអនេកនេះជាប្រភពនៃបទដូតន្ត្រីមួយដែលធ្វើឲ្យចិត្តរបស់យើងមានធម៌ពុមួយដ៏ល្អបរិសុទ្ធសម្រាប់ប្រឈមមុខនឹងជីវិតនៅក្នុងរឺម៉ាតាំងឬពេលព្រឹក Jean-Christophe ដែលទើបនឹងបានអាយុ15ឆ្នាំបានត្រូវគេយកទៅធ្វើជាអ្នកប្រគំតន្ត្រីជាផ្លូវការនៅក្នុងវាំងប៉ុន្តែទន្ទឹមនោះអ្នកនិពន្ធបទភ្លេងប្រកបទៅដោយទេពកោសលខ្ពស់នេះក៏បានជួបនឹងភាពគ្រោតគ្រាតគ្រប់បែបយ៉ាងដែរគឺទូរគុណភាពផងការប្រមាថដ៏គួរឲ្យឈឺចាប់ផងភាពមិនទៀងទាត់នៃមិត្តភាពផងការខកចិត្តដ៏សឹងត្រមទទួលយកមិនបានផងហើយជាពិសេសសេចក្តីស្នេហាជាមួយមីណាដែលមានលក្ខណៈអ៊ូអបរិសុទ្ធបំផុតប៉ុន្តែដែលគំនិតប្រកាន់វណ្ណៈនៅក្នុងសង្គមមនុស្សមិនអាចឲ្យគូស្នេហ៍ទាំងពីរជួបគ្នាបានតាមការពិតការជួបសេចក្តីស្នេហាមួយនៅក្នុងជីវិតក៏គ្រប់គ្រាន់បាត់ទៅហើយទោះជាមិនបានជួបឬបានជួបគ្នារួមសុខរួមទុក្ខជាមួយគ្នានៅពេលបន្ទាប់មកក្តីព្រោះរឿងសំខាន់គឺរឿងទី1សម្រាប់ទុកជាអនុស្សាវរីយ៍ប្រចាំជីវិតតែប៉ុណ្ណោះទេក្រោយពេលដ៏អស្ចារ្យនោះវាគ្មានពេលអស្ចារ្យអ្វីទៀតទេនៅពេលក្រោយមកទៀតព្រោះជាជីវិតមួយដែលរណបទាំងស្រុងទៅនឹងការបញ្ជាដ៏គ្មាននៃរបស់សង្គមនៅក្នុងផ្នែកមួយដែលមានចំណងជើងថា La Revolte ឬការបះបោរក្នុងព្រះចិត្តRomain Rolland បានពិពណ៌នាអំពីពេលដែល Jean-Christophe ចាប់ផ្ដើមបញ្ចេញធម៌ពុលខាងនាមបតកម្មយ៉ាងអស់ទំហឹងនៅពេលនោះឯង Jean-Christophe បំភ្លេចខ្លួនគេចោលតែម្ដងហើយស្ថិតនៅក្នុងជំនោរនៃស្នាដៃរបស់គេទាំងស្រុងនៅសប្ដាហ៍ក្រោយខ្ញុំនឹងបរិយាយអំពីទេពកោសលរបស់ Jean-Christophe បន្តទៅទៀត